ចឹងបានថាចូលចិត្តលោកឥណ្ឌាមួយលោកសូត្រគាថាអីទៅចប់លោកបុយលចប់លោកបុយលដើម្បីអ្នកស្ដាប់យល់ថាហ្នឹងថាម៉េចហ្នឹងយើងទៅសូត្រសូត្រជាប់អញ្ចឹងថាអីអាត្មាស្ដាប់លោកសូត្រគាថាមួយអាត្មាសូត្រគាថាឥណ្ឌាមួយទៅបញ្ញញ្ញេបរិសោកហិរាកហិរាទេនឹងបណបណឹងតំហេឆន្ទងកហិរាធសុខពញ្ញាសោជយោដែរលោកថាបានលោកថាធម្មតាបញ្ញញ្ញេបុរិសោកយិរាកយិរាទេនឹងបណបណឹងតំហេឆន្ទងកយិរាធសុខពញ្ញាសោជយោចឹងលោកបយលបយលមួយចប់ចឹងទៅបានលោកសូទៀតយល់ហ្នឹងហើយបនព្រះអង្គបង្រៀនថាឲ្យធ្វើរឿយរឿយដល់យើងចាប់បានរឿយយ៉ាងម៉េចម្សិលទៅម្ដងសឹងអស់អីស៊ីហើយបន្តិចរីនេះបន្តិចរីនោះវាអត់យល់តាមបំណងដែលពុទ្ធបរៀនថារឿយរឿយឥឡូវហ្នឹងព្រះអង្គថាសេចក្តីល្អត្រូវធ្វើឥឡូវហ្នឹងឥឡូវណាកំពុងខឹងហ្នឹងកំពុងធ្វើហ្នឹងកំពុងបាក់ឡានកំពុងស្អីទាំងអស់ហ្នឹងត្រូវចម្រើនបនទៅកំចាត់បាបបានឃើញទេអោបើកឡានតាមផ្លូវកាលណាឃើញអង្គប្រឡងមកក៏យើងគិតថាម៉ែគេម៉ែយើងមិនដឹងណាឈឺទេឃើញទេចឹងអែបឲ្យគេទៅទៅប៉ុនប៉ុនអាហ្នឹងថាប៉ុនរឿយរឿយគ្រប់ពេលគ្រប់វេលាដល់យើងអត់ដឹងប៉ុនណាឃើញនៅស្រុកយើងឯងគ្មានស្រុកណាច្រើនពិធីប៉ុនជាងស្រុកយើងម៉ានទេប៉ុនមើលមនុស្សហ៎ខាងណាគ្នាក្លាប់ឡានជ្រុះបាយាហ្នឹងនាំគ្នារស់យើងអស់អត់រើសយកអស់លីងពួកអីប៉ុនសួរអ្នកទាំងអស់គ្នាណែដែលទៅបញ្ចុះសីមាទេដែលទៅកឋិនទៅឯងជុំបិណ្ឌទៅឯងមិនទៅធ្វើបុណ្យទេទៅប្រាថ្នាថែមទៅចង់បានថែមមិនជាតែនិយាយទៅគេថាអាត្មាបំបត្តិប្របីនៃទេណាអានោះរឿងគេថាទុកគេថាចុះប៉ុនអ្នកយល់បានដឹងអាត្មាថាពិធីបុណ្យដ៏ច្រើនរាល់ថ្ងៃអញ្ចឹងអាត្មារាល់ថ្ងៃចូលចិត្តពិធីទុយទុយអញ្ចឹងបានអង្គុយនិយាយគ្នាស្រួលបានអង្គុយនិយាយគ្នាស្រួលម៉ែអាចនិយាយឲ្យយល់ថាប៉ុននឹងស្អីហើយប៉ុនធំធំមែនតើនឹងបាក់និយាយហ្នឹងមេក្រូលឺមឈ្នះមនុស្សហ្នឹងហើយនឹកឃើញសម័យប្រពន្ធដែរមានប៉ុនធំណាញាតិញោមសិក្សាមើលជួនកាលតែ2 3នាក់ក៏ព្រះអង្គទៅម្នាក់ក៏ព្រះអង្គទៅដែរឲ្យតែនិយាយទៅយល់ហ្នឹងហើយមិនបានស្មានថាពិធីទាំងឡាយមិនអាចផលិតមនុស្សឲ្យល្អបានព្រោះអីព្រោះអត់ទៅបយលទេទៅដល់ឲ្យសុំទីហោះឥឡូវចូលឆ្នាំទៀតចូលឆ្នាំណាក៏ដោយមិនបាច់ថាឆ្នាំខ្មែរឆ្នាំស្អីក៏ដោយបើត្រឹមរសាប្របីនៃអូខេនឹងស្មានថាប្របីនៃណាគឺជាតិសាសមួយមួយវាតែងមានប្របីនៃប៉ុន្តែយើងអត់ព្រមថាពិធីប្របីប្របីនៃទេយើងថាពិធីបុណ្យខូចបុណ្យទៀតព្រោះបុណ្យមិនមែនធ្វើចឹងទេបុណ្យមិនប្រឡំប្រកៅចឹងទេបុណ្យស្អាតណាស់ពីក្នុងមកស្អាតណាស់អាត្មាទៅបរាំងលេងអាចារ្យមួយគាត់នាំវិញអាត្មាចង់តែសើចកដាលវងហ្នឹងហើយដល់ពេលគេធ្វើពូនភ្នំសាច់ធំចឹងទៅហើយគេថតនេះថតនោះអាត្មាគិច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 ដឹងគេវេថាម៉េចទេវេថាក្តាមទាំងឡាយអើយមន់ទាំងឡាយអើយនឹងត្រីទាំងឡាយអើយ
សัตว์ស្អីណានៃទាំងឡាយអើយដែលខ្ញុំសម្លាប់អ្នកហើយហ្នឹងហើយព្រោះយើងឃ្លានអីណានៃសូមឲ្យរួចកម្មរួចពៀអូយតើថាបនបែបហ្នឹងណាជាតិក្រោយកើតនៅក្នុងអំពើពុករលួយទាំងអស់ហ្នឹងណានាំអ្នកទាំងអស់គ្នាទៅកើតក្នុងប្រទេសណាដែលពុករលួយព្រោះយើងពុករលួយតាំងពីធ្វើបនម៉េះសម្លាប់គេហើយនឹងទៅធ្វើពិធីកម្មប៉ិនដ៏មែនតែនយើងមិនត្រូវការអញ្ចឹងទេឧទាហរណ៍ថានៅពេលពេលឃើញតឡាការកាត់ក្តីអយុត្តិធម៌យើងខឹងហ៎មែនទេហ្នឹងហើយប៉ិនដល់ពេលយើងធ្វើធ្វើតែហេតុនៃអំពើពុករលួយធ្វើឲ្យប្រពុតនឹងខ្លាយជាបុគ្គលពុករលួយលេខ1ក្នុងលោកពួកអីយើងទៅសុំព្រះអង្គអើយកុំឲ្យខ្ញុំមានពៀរបើព្រះអង្គព្រមអាឈប់ផាន់គុំព្រះអង្គព្រោះព្រះអង្គខូចជួយមនុស្សខូចមានឥឡូវសាក់ឥឡូវទៅសម្លាប់គេហើយស្រាប់តែមកដល់បន់ព្រះអង្គហើយព្រះអង្គជួយឲ្យណៃទៅលួចទៀតកុំឲ្យគេចាប់បានរហូតស្មានថាព្រះអង្គខូចប៉ិនធៀនប៉ិនព្រះអង្គមិនធ្វើអញ្ចឹងទេមែនទេឃើញវិធីទាំងអស់ហ្នឹងមិនអាចធ្វើឲ្យមនុស្សល្អបាននេះពីព្រោះអីមនុស្សអត់សារភាពកំហុសទេមនុស្សទៅសុំរួចខ្លួនតាមិនដឹងទោសទេណាបើដឹងទោសមនុស្សហ៊ានទទួលខុសត្រូវលក្ខណៈសុំទោសត្រូវមាន3ទី1ដឹងថាខុសមែនដឹងណាដឹងថាអានឹងខុសមែនហ្មងមិនដល់អ្នកដតីរំលឹកទេទី2ស្ដាយកំហុសហ្នឹងមិនគួរធ្វើអញ្ចឹងទេទី3តាំងចិត្តថាឈប់ធ្វើអញ្ចឹងទៀតនេះទៅជាលក្ខណៈសុំទោសប៉ិនថ្មមើលហ្នឹងឯងតាម Facebook ក៏ដោយណែប្រមាថអីបន្តិចដាក់ឲ្យសុំទោសភ្លាមសុំទោសអញ្ចឹងថ្មមិនយល់ទេមែនទេគេមានសុំតែចិត្តឯងមែនហ្នឹងហ่ะតាមមិនសុំទោសអញ្ចឹងអាហ្នឹងគាត់ណាគេខ្លាចហ្នឹងមានសុំទោសស្អីគេសុំទោសហើយវាក្រោយចេះមិនដែរមែនទេណាយពិធីបុណ្យឥឡូវនឹងពិធីបុណ្យនេះពិធីបុណ្យនោះបុណ្យខូចពាក្យបុណ្យអស់លីងធាតុពិតកំពុងតែដើរប្រច្រាស់ជាមួយនឹងបុណ្យមេគីរបស់ព្រះពុទ្ធមិនអញ្ចឹងទេជប៉ុនគេកំពុងធ្វើបុណ្យមែនតើទឹកចំនួននេះណាគ្រោះថ្នាក់ឯណាគេដេញលុយទៅជួយនឹងដាក់ចំគោលដៅឯងចំអញ្ចឹងបានញោមខ្លះក៏អត់ចេះអនុគ្រោះឲ្យញាតិញោមហិតជាអ្នកធ្វើបុណ្យយ៉ាងខ្លាំងដល់ពេលមានរឿងបន្តិចអត់ចេះអនុគ្រោះគ្នាអញ្ចឹងបានអាត្មានៅនឹងអង្គុយគិតថាពិធីបុណ្យទាំងឡាយមិនអាចផលិតមនុស្សឲ្យល្អបានទេកាន់តែធ្វើឲ្យមនុស្សយ៉ាប់ញ័យគ្នាហើយឮអាត្មាថាអញ្ចឹងកុំតាន់អាលថាម៉េចណាទៅគិតសិនខឹងអាត្មាអត់ចំណេញទេខឹងស្អីគេទូខឹងហ្នឹងតោសៈហើយតោសៈនឹងស្អីគេហើយបាបណាគេបាបអ្នកខឹងហ្នឹងបើយកទៅគិតយើងអាចគិតឃើញមែនទេញាតិញោមគិតថាបើសិនជាពិធីបុណ្យទាំងឡាយអាចជួយមែនណាខ្មែរយើងដឹងមានដល់ណាពួកពិធីបុណ្យច្រើនជាងអូស្ត្រាលីច្រើនជាងអាមេរិកាំងច្រើនជាងបារាំងច្រើនជាងប្រទេសអភិវឌ្ឍន៍ទាំងអស់ហេតុអីរឿងទាំងឡាយកើតមានហេតុតកាលណាមនុស្សកពូនស្អីកាន់តែច្រើន
វាចេញទៅជាមនុស្សអាត្មានិយមហ្នឹងកាន់តែច្រើនឥឡូវយើងមើលរាល់ពិធីបុណ្យទាំងអស់មិនដែលធ្វើឲ្យមនុស្សជ្រះថ្លាទេអាត្មាមើលមិនដែលធ្វើឲ្យមនុស្សជ្រះថ្លាធ្វើដោយអត់ចង់បានអីទេឧទាហរណ៍ប្រកាសកសាងវិហារអោចូលមកថាបានអានិសង្ឃច្រើនកើតជាតិណាណាយកអានិសង្ឃមកដាក់ពីមុខភ្លាមបរិញ្ញមនុស្សឲ្យចង់បានអីមួយឃើញទេដើម្បីឲ្យចង់បានអីមួយបានចេញរាប់ពាន់រាប់ម៉ឺនដុល្លារទៅមើលទៅដូចធ្វើបន់មិនមែនទេគាត់ទិញឋានសួគ៌របស់គាត់ទេស៊ីហ្នឹងហ่ะអញ្ចឹងបានធ្វើពហិរក៏ខ្លះដណ្ដើមធ្វើដបូលដណ្ដើមធ្វើឲ្យនេះធ្វើឲ្យនោះបានខ្ពស់ជាងគេអាខាងក្រោមចាក់ចោលក្នុងដីអត់ធ្វើទេស៊ីញ៉ឹងញ៉ឹងពិចារណាមើលការនាំធ្វើបន់បែបហ្នឹងវាបានតែសមិទ្ធផលទេតែមនុស្សអត់បានទេដោយអាត្មាពិចារណាឃើញអាតំណឹងបានអាត្មាធ្វើវត្តពោធិសាត់មួយចិត្ត20ឆ្នាំអាត្មាមិនដែលរីអង្គះម្ដងអាត្មាទុកចោលហ្នឹងណាចង់ធ្វើធ្វើដល់មិនធ្វើហីដល់មិនអាត្មាខាត់លុយការប្រពន្ធនេះណាមែនអត់ឥឡូវញាតិយោមើលអាត្មាមកប៉ុន្មានឆ្នាំអាត្មាតែទេសនាទៅប្រម៉ូតអីទៅចូលលុយបន់វត្តឯងណូណូវាចឹងហ្នឹងមកវានៅហ្នឹងចិត្តហើយចិត្តហើយប៉ុន្តែថាខ្វះទេហ្នឹងធ្វើចិត្ត20ឆ្នាំអត់ពហិរទេប៉ិននិយាយថាអត់ពហិរហ្នឹងទៅនិយាយឥឡូវហ្នឹងព្រោះមានអ្នកធ្វើហើយហ្នឹងមានអុកញ៉ាម្នាក់គាត់ទៅឃើញអត់ពហិរអញ្ចឹងគាត់សុំហ្នឹងប៉ិនសួរថាអាត្មាទៅកើតទុកអីរឿងសំណងអាត្មាដាក់គោលការណ៍មួយថាមនុស្សបង្កើតសំណងមិនមែនសំណងបង្កើតមនុស្សទេឥឡូវកើតអាយុតឹមតិចទេវត្តហ្នឹងនៅពោធិសាត់ភាសាមួយដូចគុណមិញហ្នឹងលោកសួរពីព័ត៌មានថាបានប្រាប់លោកថារាល់ថ្ងៃមិនថាយ៉ាងម៉េចទេខ្លាចជីវិតគំរូជាអំណួតមួយសម្រាប់ខេត្តពោធិសាត់ពេលអធិការខាងសិក្សាអធិការចុះទៅពិនិត្យគឺបានវត្តអាហ្នឹងឯងបើទៅវត្តផ្សេងផ្សេងបើសាលាពុទ្ធិកៈក្តិបក្តប់ក្តិបក្តប់ហ្នឹងហោសិស្សមកប្រជុំអង្គុយមិនឃើញទេឥឡូវវត្តដែលមានលោកច្រើនមានតែវត្តប្រមាណនេះវត្តកំពង់កសាំងអានឹងបើកអនុវិទ្យាល័យហើយវត្តថ្មហ្នឹងថ្មបើកបឋមហើយលោកច្រើនមានតែ2វត្តហ្នឹងឯងមាន2ឬ3ហ្នឹងឯងថ្មដាំមនុស្សសិនពីព្រោះមនុស្សហ្នឹងឯងចេះថែអាសាវត្តហ្នឹងប៉ុន្តែខុសពីហ្នឹងភិកច្រើនធ្វើពហិមុនថ្មធ្វើមនុស្សមុនយល់ទេយល់ដល់ថ្មធ្វើមនុស្សហើយថ្មដើរលេងសេរីឥឡូវនេះការងារគេនៅទៅដដែលបើយើងអត់ដាំមនុស្សអស់ពីម្នាក់ហ្នឹងទៅអញអញឯងពេញក្នុងអញនឹងស្អីណែឥឡូវដាំគេគេដោះទៅឥឡូវខ្លាយជាគ្រូអភិធម្មគ្រូវិន័យគ្រូស្អីគេមានអស់ហើយអត់ថ្មឡើងជាង2ឆ្នាំកន្លះហើយគេមិនអីផងទោះថ្មងាប់ទៅទៀតក៏គេនៅទៅដែរមានស្អីទៀតមែនទេឃើញស្រួលទេដាំមនុស្សមនុស្សអ្នកបង្កើតស្អីស្អីទាំងអស់ជាងមើលប្រទេសអភិវឌ្ឍគេយកចិត្តបដោះមនុស្សមនុស្សតកាលណាដោះមួយចេះមានគំនិតធ្វើនេះធ្វើនេះធ្វើនេះទៅនេះឯសំណងធ្វើមុនតិចទៅវាចាស់មែនទេហ្នឹងចឹងចឹងបានអាត្មាធ្វើស្អីក៏ដោយចិត្តដីទៅធ្វើធំហ្នឹងអាត្មាគ្មានដាក់ឈ្មោះញោមណាមួយទេអត់ត្មងអ្នកខ្លះចូលដល់10,000ដុល្លារក៏មានដែរប៉ិនអាត្មាប្រាប់ចឹងបើចង់បានឈ្មោះយកលុយវិញបាទអាត្មាអ្នកនាំធ្វើអាត្មាមិនដាក់ដែរនោះ
បាច់ប្រកាសទេថ្មខាងធ្វើកាលណានាំគេធ្វើអញ្ចឹងទៅមិនបាច់ថាអូកសាងដោយលោកគ្រូសាធិជននោះថ្មគ្មានលុយណាចូលកាលណាបើឱកាសញាតិញោមធ្វើមិនធ្វើមានតែខាតអីថ្មហើយអ្នកខ្លះថាខ្ចីលុយគេធ្វើងប់ហើយមកឈឺក្បាលស្អីថ្ងៃណាហើយថ្ងៃនឹងទៅពាក់គេហើយចាំងអាដេញដើររៃលុយគេមានស្រួលទេណាមែនអត់ព្រះឲ្យស្រួលព្រមស្រួលព្រះឲ្យផ្លូវស្រួលអ្នកបួសនឹងព្រះឲ្យផ្លូវស្រួលប៉ិនអត់ព្រមស្រួលជាពិបាកហ្នឹងហើយហើយដល់ពេលអាចពាក់គេដូចចៅតិការមួយនៅពោសាត់ហ្នឹងដល់ពេលជាពាក់គេកសាងនេះកសាងនោះជាពាក់គេឲ្យលោកសុគតទៅចៅតិការថ្មីឡើងមកជេរថាចៅតិការមុនបុលយោមុនងប់ព្រមសងលុយគេឲ្យអញបាទណាអរសរុបមកវិញរឿងប៉ុនហ្នឹងថាប៉ុនមិនដូចជាយើងធ្វើរាល់ថ្ងៃហ្នឹងទេមែនទេតែប្រពុតបរិញ្ញាណាមិនដូចដែលយើងធ្វើឲ្យតែធ្វើសុំនេះទៅធ្វើសុំនោះហ្នឹងណាអត់ត្រូវតាមមាគាប្រពុតបរិញ្ញាទេបើអ្នកយល់ប៉ុនពិតប្រាកដសេចក្តីសុខវាកើតនៅពេលដែលធ្វើហ្នឹងគ្រប់គ្រាគ្រប់ពេលវេលាមនុស្សអ្នកមានប៉ុនមិនកើតទុកទេមានចិត្តអនុគ្រោះច្រើនចិត្តទូលាយចិត្តពេញដោយសេចក្តីសុខនឹងគ្រប់កលៈទេសៈអាចញញឹមបានមនុស្សអ្នកមានចិត្តបន់ពិតប្រកបណែថ្វាយគុំព្រះអង្គនៅដូចជាសួរច្រើនជាងគេហើយសំណួរសួរមិនចេះចប់ប៉ុន្តែកណាក៏ធ្លាប់ស្ដាប់ណែពេកឬក៏ស្ដាប់คลิปរបស់ព្រះអង្គទេសនាតាម YouTube ទូអីហ្នឹងគឺស្ដាប់ជារឿយរឿយมันបានជាប់លាប់អីប្រហែលទេប៉ុន្តែគាត់បានស្ដាប់ជារឿយរឿយតែកណាស្ដាប់ទៅកណាយល់ពីបតីរបស់ប្រគុណហ្នឹងគឺថាបើកណាมันច្រឡំទេថាចង់កែប្រែសង្គមខ្មែរមួយដែលធ្វើពិធីបុណ្យពុទ្ធសាសនាហ្នឹងគឺថាចង់កែប្រែពីរបៀបធ្វើតាមប្រពៃណីណាមិនមែនធ្វើតាមណែមាគីរបស់ណែប្រពុតព្រះអង្គទេកណ្ណាមានសំណួរមួយសួរថាតើការធ្វើបុណ្យអំពើល្អនឹងហើយនឹងអំពើបាបផ្សេងផ្សេងកណ្ណាក៏ទៅវត្តសឹងតរាល់ថ្ងៃដែរគាត់ណាហើយគាត់ថាតាំងចិត្តថាធ្វើអំពើល្អឲ្យបានច្រើនជាជាងកាត់បន្ថយនៅឯអំពើបាបអំពើអាក្រក់តើការដែលធ្វើបុណ្យហើយយើងមានលេញឡំនៅអំពើបាបតើវាអាចបញ្ញៃភាសាឲ្យស្រួលស្ដាប់វាអាចទូទាត់ស៊ីសងគ្នាបានទេអ្នកខ្លះថាมันបានទេហើយជប់បើมันបានទេហេតុអីបានជាមានធរប្រែមួយដែលថាទោះឯណាដែលខ្ញុំបករណាធ្វើដោយផ្លាំងផ្លាត់សូមព្រះពុទ្ធជាម្ចាស់អត់នៅទោះនោះឲ្យខ្ញុំបករណាហេតុអីបានជាមានពាក្យអញ្ចឹងអរងជាឬក៏ជាធរដែរឬក៏ជាក្រន់តែជាដូចថាបើកុំយកកុំធ្វើត្រាប់តាមគ្រូណាពុតគ្រូកុំត្រាប់ច្បាប់គ្រូឲ្យយកអាហ្នឹងវាអាចមានចូលដល់អញ្ចឹងសូមព្រះអង្គមេត្តាបញ្យលម្ដងទៀតនិយាយរួមទៅបាបហើយនឹងបុណ្យហ្នឹងបាបព្រះអង្គប្រៀបដូចជា
កង់រទេះវិលតាមជើងគោអញ្ចឹងយើងនឹងដូចគោហើយបាបដែលយើងធ្វើនឹងវិលតាមយើងដូចកង់រទេះអញ្ចឹងនិយាយថាគោនឹងវាមិនអាចចេញពីនឹមនឹងបានទេប្រឹងរុលទៅមុខហើយរត់មិនក៏នៅតែសកត់កដែរហើយបើមិនព្រមដើរទៅមុខអាកង់នឹងវាសកត់ជើងឬក៏ចលួញបុកពីក្រោយជីវិតរបស់សត្វលោកយើងជាវត្ថុជនហ្នឹងគឺបាបដែលយើងធ្វើគ្រប់ខណៈទាំងអស់នឹងវាវិលតាមយើងរហូតចឹងអឺឯដល់បនវិញព្រះអង្គប្រៀបដូចជាសមោលបន្ទោលតាមប្រានវាតាមដូចគ្នាអាពីរនោះតាមដូចគ្នាប៉ុន្តែនៅក្នុងភាពជាវត្ថុជននោះដូចជាកង់ទាំងពីរមួយកង់បាបមួយកង់បនវាវិលដូចគ្នាបើណាមានល្បឿនលឿនជាងវាឲ្យផលទៅដូចយើងកើតជាមនុស្សនេះមិនមែនបាននេះអត់មានបាបទេប៉ុន្តែគ្រាន់ថាអឺដោយសារសន្សំសេចក្តីល្អច្រើនច្រើនច្រើនទៅអាចិត្តយើងវាឌូតនៅក្នុងសេចក្តីល្អទៅស្លាប់ទៅវាអាសេចក្តីល្អហ្នឹងវាដក់ជាប់ក្នុងចិត្តប៉ុន្តែកើតជាមនុស្សមកពុលវែងជាមួយសម្បត្តិមនុស្សផ្លិចសេចក្តីល្អទៅទន្សំតាសេចក្តីអាក្រក់ណាអាសេចក្តីអាក្រក់បច្ចុប្បន្នហ្នឹងវាទាញអាសេចក្តីអាក្រក់ពីមុនហ្នឹងមកវិលទៅវិលមកក្នុងសង្សារវដ្តហ្នឹងចឹងគ្មានបាបណាមួយដែលត្រូវកាត់ផ្តាច់ជាសមុចឆេទេគ្មានទេគ្មានវិធីកម្មណាមួយផ្តាច់បាបបានទេបាបនោះនៅតែវិលតាមយើងចឹងអាត្មាឧទាហរណ៍ឲ្យងាយយល់បន្តិចថាឥឡូវអឺពេលយើងមានសុខភាពដូចបនចុះពេលយើងឈឺដូចបាបវាកើតចុះប៉ុន្តែសួរថាមេរោគហ្នឹងវាដែរផ្លិចយើងទេឲ្យតែយើងប្រហែសមិនថែរក្សាសុខភាពវាមកដល់ព្រឹកអញ្ចឹងមានន័យថាវាអត់នៅណាទេមើលតែយើងទៅប្រហែសវាមកដល់ព្រឹកតែប្រហែសមកដល់ព្រឹកតែបើចេះថែរក្សាថែរក្សាទៅវាជាសុខទៅចឹងទៅអ្នកខ្លះចឹងទៅធ្វើបុណ្យទៅមិនមែនបានន័យថាព្រះសរីបុត្រមកកលៀនហ្នឹងមិនមានបាបទេមានអានន់មិនមែនថាមិនមានបាបទេប៉ុន្តែដល់លោកចិត្តបន្ថែមល្បឿននៃសេចក្តីល្អរបស់លោកទៅរហូតដល់លោកបរិណពានបាត់ទៅបាបរលែងឃើញទល់តែចូលនៅពានបាត់ទៅមិនបាបរលែងឃើញហ្នឹងហើយអញ្ចឹងសរុបមកវិញថាគ្មានទូទាត់គ្នាទេក៏ប៉ុន្តែអាចនិយាយថាណាខ្លាំងជាងបានគ្មានទូទាត់គ្នាកើតទេបាបគឺបាបបនគឺបនប្រមាណប៉ុណ្ណឹងណាឧទាហរណ៍ទៅដូចពីរយ៉ាងដូចរបស់ពីរមួយបាបមួយបនអញ្ចឹងណាយើងគោអានេះឲ្យខ្ពស់ទៅអានេះវាខ្ពស់ជាងបាទតានេះឈប់គោទៅអានេះវាឡើងអានេះខ្ពស់ជាងអញ្ចឹងហើយប៉ុន្តែបាទនេះជាតកោលឿនអានេះវាទៅដែរប៉ុន្តែវាទៅយឺតប៉ុន្តែសួរថាអានេះមកទូតតអានេះថាអត់ទេនៅពេលអាណាឈ្នះអានឹងឲ្យអញ្ចឹងយល់ណាអានឹងនិយាយពីផលរបស់វាអំណាចរបស់វាប៉ុន្តែធាតពិតកុសលគឺវាលៀងបាបនឹងឯងប៉ិនមិនលៀងដូចយើងគិតទេយើងគិតថាម៉េចយើងគិតថាធ្វើបាបដូចច្រើនហើយទៅធ្វើបុណ្យដើម្បីលៀងអាចាស់នោះណាមែនទេរបៀបដែលបាបបុណ្យលៀងបាបគឺវាលៀងកុំឲ្យអាបាបថ្មីកើតមែនទៅលៀងអាចាស់មែនទេដូចតែយើងជាបារោគចឹងម្សិលមិញយើងឈឺហើយក៏វាបាត់ទៅវិញហើយថ្ងៃនេះវាឈឺទៀតយើងលេបថ្នាំថ្ងៃនេះតើយើងកំចាត់រោគថ្ងៃណាកំចាត់រោគឥឡូវនេះអាឈឺម្សិលមិញនោះវាឈឺរួចហើយគ្មានណាទៅលុបវាបាត់ទេមែនអត់ហ្នឹងហើយអាត្មានឹងបញ្យល់មិនទៀតទេណាយកចាប់បានទេហ្នឹងហើយកុសលដែលលៀងបាបមិនមែនលៀងបាបរួចហើយទេគ
គឺវាចូលមកដណ្ដើមទីឧទាហរណ៍ថាឥឡូវហត្ថយវត្ថុរបស់យើងវាកើតម្ដងបុណ្យម្ដងបាបនៅពេលមកខណៈនោះចិត្តកើតបានតែមួយប្រភេទទេបើកុសលកើតអកុសលអត់កើតបើអកុសលកើតកុសលអត់កើតអញ្ចឹងកណៈបុណ្យវាកើតមានន័យថាបុណ្យវាដណ្ដើមទួនាទីគ្រប់គ្រងបេះដូងរបស់យើងអញ្ចឹងអកុសលកើតអត់បានទេលក្ខណៈលៀងបែបរបស់កុសលនឹងគឺក្នុងន័យនឹងគឺវាដណ្ដើមទីកើតក្នុងចិត្តរបស់យើងទៅបាបនឹងវាកើតអត់បានហើយនៅកាលណាបុណ្យនឹងវាបាត់ទៅវាឈប់កើតទៅអាបាបនឹងវាចូលមកវិញប៉ុន្តែវាកើតរួចហើយរលត់រួចហើយគ្មានអីទៅលៀងវាទេអញ្ចឹងបាននៅក្នុងសំណួរមួយពេលដែលមគ្គប្រហាកិលេសមគ្គប្រហាកិលេសលោកដាក់សំណួរថាតើមគ្គចិត្តនឹងប្រហាកិលេសទៅបាបនឹងប្រហាពេលណាប្រហាបាបអតីតកាលឬក៏បាបអនាគតកាលឬក៏បាបបច្ចុប្បន្នយើងអាចនិយាយបានថាបច្ចុប្បន្នប៉ុន្តែក្នុងចិត្តបាបហ្នឹងបាបអតីតកាលក៏មិនមែនបាបអនាគតក៏មិនមែនបាបបច្ចុប្បន្នក៏មិនមែនពីព្រោះអីពីព្រោះបាបអតីតកាលវាលត់បាត់ហើយបាបអនាគតមិនទាន់កើតរីឯបច្ចុប្បន្នគ្មានបាបទេព្រោះកុសលវាកើតស៊ីចឹងបាទបុយលធោតិចទៅឆាប់បុយលនឹងយល់បាទណាក្នុងន័យហ្នឹងកំចាត់កុសលក្នុងន័យហ្នឹងគឺវាដដើមទីកើតកុសលដដើមទីកើតធ្វើឲ្យចិត្តយើងផូររផង់ស្អាតស្អាតហ្នឹងមិនមែនថាកុសលវារត់ទៅណាទេគ្រាន់តែកុសលវាអត់មានឱកាសកើតតែប៉ុណ្្នឹងឯងតែស្អីដែលរសារមកហើយមើលមកកលៀនមើលសម្រាប់ជាព្រះអរហន្តហើយវិបាកកម្មចាស់របស់លោកនៅតែគេស្លាប់ទល់ឡបានលៀងវាមិនជ្រះទេអាកឡងហើយនឹងដូចយើងតបៅអញ្ចឹងទៅវាស្នាមទៅធ្វើម៉េចវាស្នាមហើយមែនទេហ្នឹងចង់វះតាណាមកបិទវាស្នាមកន្លែងផ្សេងទៀតហ្នឹងចឹងបងប៉ិនខន្ធាថ្ងៃហ្នឹងអត់ចង់ឲ្យញាតិញោមយល់អីច្រើនថាអ្វីដែលពុទ្ធបរិញ្ញឲ្យធ្វើបុណ្យមិនមែនដូចយើងធ្វើរាល់ថ្ងៃហ្នឹងទេគឺបុណ្យមែនតែនគឺត្រូវផលិតចេញពីចិត្តរាល់ថ្ងៃដូចព្រះអង្គទៅបង្រៀនអសង្គេលកមាណុកឲ្យធ្វើបុណ្យនោះតើបរិញ្ញវាមិនមែនទេណៃទៅវត្តអេណៃទៅធ្វើកឋិនណូមិនចឹងទេពីមុនគាត់គ្មានយល់អីទាំងអស់នៅពេលកាលដែលឪពុកគាត់នៅឪពុកនាំទៅវត្តក៏អត់ទៅក៏អត់ចូលចិត្តលោកឯងដាក់ចូលចិត្តទៅគាត់ហេតុផលរបស់គាត់ថាតើទៅជួបលោកនឹងទៅដល់ត្រូវថ្វាយអង្គមលុតជង្គង់វិក្រិនជង្គង់ហើយអោនថ្វាយអង្គមវិឈឺចកេះហ្នឹងហើយដាក់ដៃដាក់ណៃទៅវាប្រឡាក់ដៃគូយូយូត្រេះត្រោះត្រេះត្រោះអស់លុយទៀតលោកចិត្តលោកអញ្ចឹងមិនទៅវាអញ្ចឹងមែនណាញាតិញោមទៅជួបលោកអស់លុយហ្នឹងអញ្ចឹងជាខ្លាចលោកអញ្ចឹងបានថ្មអត់ដាក់ពិធីសុំទេដោយសារថ្មចង់ផ្សាំងញាតិញោមថាឲ្យញាតិញោមអង្គុយឲ្យស្រួលចិត្តលោកស្ដាប់ឲ្យស្រួលយល់ទេហ្នឹងរួចហើយចាំគិតចង់ឲ្យលោកឆាន់ក៏ឲ្យទៅមិនឲ្យគេទៅវាខុសគ្នាយើងឥឡូវវាប្រប្រែងនេះទៅហើយមុនទេសនារីលុយសិនមែនណាសម័យពុទ្ធមានអាចធ្វើចឹងទេប៉ុន្តែដល់ពេលគេស្ដាប់ហើយទៅជ្រះថ្លានោះសប្បាយចិត្តខ្លះគេឲ្យកៅមនីខ្លះស្អីស្អីស្អីអាហ្នឹងរឿងដល់គេជ្រះថ្លាហើយអាហ្នឹងណាពួកយើងឥឡូវរីលុយហើយហើយមិនដឹងព្រោះអត់ផងស្ដាប់ទៅមិនដឹងត្រូវចិត្តអត់ផងមែនណាវាប្រប្រែងនេះទៅរីលុយចាំក្មេងៗមិនចង់មកអង្គុយចិត្តលោកអស់លុយឡើយ
ហ្នឹងហើយតាន់បានអីរៃលុយអីបាត់ហ្នឹងហើយដល់គេដាក់គ្រប់គ្នាឯងដាក់ដូចបង្កើតពូត្រឡប់ញាតិញោមខ្លះគាត់និយាយថាបន្តិចរៃនេះបន្តិចរៃនោះឯងដាក់វាបង្កើតអាត្មាឥឡូវវាខ្មាស់គាត់នៅរៀបឡើងទេញាតិញោមរៃលុយអៀនមកពីឯងមកស៊ីឈ្នួលទេអត់អីទេញាតិញោមធ្វើវាបើដោយកុសលចិត្តវាមិនអីទេព្រោះខណៈអាត្មាវា feel ខ្លួនឯងអអត់អីទេអ្នកធ្វើអត់អីទេអាត្មាអាត្មាបើនិយាយថាពេលដែលតរៃអ្នកហ្នឹងក៏អត់សូវជាចូលវត្តអាត្មាហ្នឹងបាទតរៃចង់គាត់ទៅក៏របៀបថាក៏ចង់ដកលុយបច្ច័យគាត់ហ្នឹងយកមកចូលតែដល់ពេលយើងនៅហ្នឹងយើងអត់ដើរចេញហ៎យើងចង់ដើរចេញតិចចង់នៅតិចទៅគាត់ធំម៉ាក់ក៏ដកតែម៉ាក់មកឡានមកចូលដាក់ផុតផុតព្រោះអីនឹកឃើញទៅដល់ពាក្យពុទ្ធព្រះអង្គថាតថាគតក្តីសាវកតថាគតក្តីមិនមែនពលធោដោយោថ្លៃឈ្នួលដូចអ្នកលេងរបាំឯងខុសគ្នាអញ្ចឹងហ្នឹងហើយថ្ងៃហ្នឹងមិនមែនទៅអាត្មាគិតថាបើសិនយើងអាចកែតម្លប់មួយទៀតដូចថាបើពេលទេកំរៃពូតារីឲ្យភ្នាក់ច្រើនទៅតាមវត្តតាមអីស្មាចូលបនដែរហ្នឹងបើកំរីបូជាពធម៌តែលោកចាស់បូជាប៉ុន្តែអ្នកខ្លះក៏អត់តន់យល់ដល់អត់តន់យល់រីឯងបាត់ហើយហ្នឹងហើយជាតារាសំសួរមួយទៅចប់ហើយតាមអាចមីក្រូសំសួរថាដែរតាមក្នុងពិធីបនមួយមួយលោកចាស់ដែរគេចូលចិត្តតែយ៉ាងកេងត្រូវទឹកឲ្យតាមគិតថាធម៌ចូលទឹកនោះមិនមែនជាបុគ្គលសាសនាទេតាតាមមានព្រោះតែតែចាំងកិនទៅចូលទឹកអញ្ចឹងបានផ្ដល់ដូចអ្នកគេហាក់ទឹះឲ្យអញ្ចឹងហើយមានអសូរទៅបន្តអង្គុយគ្នាអញ្ចឹងដូចអណៃអណោមចាំមកមើលនឹងទេណាមើលទៅដូចជាសាសនាអីហើយចាំសួរព្រះអង្គថាសាសនាពុទ្ធមែនឬក៏អត់ឬក៏ប្រមាញ់ទេយើងកន្លែងខ្លះយើងយកប្របីនៃឥណ្ឌាយកមកធ្វើអញ្ចឹងណាដូចអាជ្រុចទឹកជ្រុចអីហ្នឹងប្របីនៃឥណ្ឌាទេមិនមែនពុទ្ធបរិញ្ញអញ្ចឹងឯងគឺប្របីនៃឥណ្ឌាសុទ្ធមកចឹងបានយើងត្រូវចែកណាធោណាវិន័យជួនកាលយើងយល់ថាតម្លប់គេធ្វើសម័យពុទ្ធគេធ្វើចឹងសម័យហ្នឹងគេសួរថាមនុស្សហ្នឹងនៅណាមនុស្សនោះវានៅតំបន់ហ្នឹងប្របីនៃហ្នឹងគេធ្វើអញ្ចឹងជាប់ពីលទ្ធិអីផ្សេងគេធ្វើអញ្ចឹងឯដូចការទៅបរិញ្ញអាចារ្យហ្នឹងមានអាចារ្យមួយក៏ឡើងតបាគេសួររឿងតេកណោទួដោយទឹកញោមនិយាយអញ្ចឹងណាត្រូវជ្រោចទឹកជ្រោចអីហ្នឹងអាត្មានិយាយពីហេតុផលថាធัวដែលបង្កើតផលមានតែពីរឯងកុសលនិងអកុសលអញ្ចឹងកុសលនិងអកុសលកើតនៅឯណាកើតក្នុងចិត្តទឹកជាស្អីជារូបធម៌ទេជារូបធម៌បើចាត់ចូលនៅក្នុងគម្ពីរធម្មសង្កណីមិញគឺជាអព្យាកតៈធម៌វាអត់បង្កើតផលកើតទេអានោះនឹងរបស់ក្រៅខ្លួនដែរធោផលិតផលគឺកុសលនិងអកុសលខ្ញុំក៏ឡើងទៅរឿងសម័យពុទ្ធមានបាសក់អីនន្តយៈគាត់ធ្វើប្រាសាទ4មុខគាត់ជ្រោចទឹកឲ្យប្រាសាទផុសសួរថា
ចុះអ្នកផ្សេងដែលធ្វើអត់ជ្រួចទឹកឲ្យទៅកើតឋានសួគ៌មកកកោកអានឹងស្អីអានោះវាជារឿងប្រពៃណីគេវាទលាប់គេអញ្ចឹងណាហើយយើងមកយកអាប់ផ្លាយគ្រប់គ្នាមិនកើតបើសិនជាអានឹងជាធម៌ជាវិន័យព្រះអង្គបញ្ញត្តិណាស់ណែធ្វើបុណ្យហើយត្រូវតែស្រោចទឹកព្រះអង្គថាអញ្ចឹងបាត់ហើយមិនបានព្រះអង្គនៅស្ងៀមថានឹងអានឹងប្រពៃណីគេធ្វើចុះដូចស្មាទៅចូលរួមប្រពៃណីអីខ្លះស្មានៅស្ងៀមដែរហ្នឹងស្មាដឹងថាមិនត្រូវទេប៉ិនស្មាថានៅស្ងៀមទៅហើយកុំមកឃើញថាហីប៉ុណ្ណឹងបែបត្រូវឯងព្រោះគ្រូសានសជាអង្គុយនឹងនឹងដែរគេធ្វើអញ្ចឹងមែនអាត្មាទៅហាមគេមិនកើតប៉ុណ្ណឹងចិត្តអាត្មាអាត្មាមានគ្រប់គ្រងទេអាហ្នឹងប៉ុណ្ណឹងអាត្មាទុកសេរីភាពឲ្យគេប្រពុតប្រហែលជាអញ្ចឹងដែរមានពេលហ្នឹងព្រះអង្គខ្ជិលនិយាយគេជ្រូតជ្រូតតែរឿងរបស់គេមែនទេវាអាចអញ្ចឹងមិនមែនព្រះអង្គទៅដល់ដាច់ណាត់ដាច់ណាត់មិនឧទាហរណ៍ឧទាហរណ៍កន្លែងខ្លះគេរៀបអាសនៈឲ្យឡងអង្គុយទៅដល់មានសោតមន់ផងមានប្រោះផ្កាផងអីផងប៉ុន្តែមិនដែរប្រោះទៅមានកថាមិនប្រោះបិទភ្នែកសោតយកហ្មងណាប្រោះតែប៉ុន្តែបើយើងយករូបភាពហ្នឹងឧទាហរណ៍គេយកណាគេយកថាអាហ្នឹងបែបត្រូវព្រោះលោកគ្រូសាស្ត្រាចូលរួមសោតនោះនឹងដែរកាលហ្នឹងលោកនោះនឹងដែរបើយើងគណនាយកអាហ្នឹងថាប្រពុតនោះនឹងដែរគាត់ត្រូវអាហ្នឹងត្រូវមិនទេកូនចៅប្រពុតត្រូវឆ្លាតបន្តិចពុទ្ធៈគឺជាតួបញ្ញាបរិវាររបស់ប្រពុតគឺអ្នកឆ្លាតស៊ីទាំងបាទមហាអាត្មាអានសភុថ្ងៃមុនថាscience is the language of brain religion is the language of mind but buddhism is the language of heart religion is the center of godBuddhism is the center of human. ហើយ human កន្លែងនេះផ្ដោតទៅលើអីដែលឲ្យតម្លៃគឺ intelligence and wisdom. Religion is large in the number. បាច់បោះណាយកសេចក្ដីអង់គ្លេស. Buddhism is small in the number.Religion គេគិតអំពី quantity but Buddhism គិតអំពី quality អញ្ចឹងជាពុទ្ធបរិស័ទដែលល្អហ្នឹងគឺទលបរិស័ទដែលប្រើបញ្ញាអញ្ចឹងអាចធ្វើតាមគេពុទ្ធបរិស័ទល្អទេអាចតែតាមគេអាត្មាបានដាក់ឈ្មោះហើយថាគ្រាន់តែធ្វើតាមគឺ baby បរិស័ទអញ្ចឹង baby ដំបូងឡើយយើងប្រាប់អ្នកកូនធ្វើនេះកូនធ្វើនេះកូនធ្វើនេះគាត់ចេះប្រើ his wisdom នៅ no អញ្ចឹងបានធូរដល់ឃើញពិតព្រះអង្គថាជាធូរដែលអរិយបុគ្គលទាំងឡាយដឹងពិតឃើញពិតដោយខ្លួនឯងមិនដោយសារតថាគតថាទេមិនដោយសារណានាថាទេគឺទល់តែខ្លួនឯងយើងថាទល់តែជ្រោចទឹកបានបន់នៅវិកាតនៅឋានសួគ៌ចុះនាងអណោជាយើងលើកមកអណោជាយកផ្កាណនោមយកទៅបូជាបច្ចេតដីឃើញទេគោជួលស្លាប់កដៅផ្លូវព្រឹកប៉ុន្តែចិត្តហ្នឹងវាជ្រះថ្លាចិត្តហ្នឹងវាស្អាតព្រឹកទៅបដិសន្ធិនៅតែមិនដឹងមានណាជ្រោចឲ្យស៊ីកកក្ដីរៀនហ្នឹងឃើញអោនាងអីនាងកុំបទាស័យដែលស្ត្រីហ្នឹងមកស្រុកហ្នឹងគេហាមមិនឲ្យធ្វើទៀនមួយប្រពុតទេ
ដល់នាងធ្វើគេវៃនាងនឹងស្លាប់ស្លាប់ទៅនាងនឹងមានទឹកនឹងជាអារម្មណ៍ដោយសារប្រគេនទឹកដល់ព្រះអង្គនឹងអញ្ចឹងអាទឹកនឹងជាអារម្មណ៍នឹងជាបច្ច័យឲ្យកើតស្រះបោខរណីហើយមានប្រាសាទនៅកណ្ដាលស្រះធំនឹងណាជ្រោចឲ្យរឿងមកកកោកអរៀនយកតែមួយនឹងមកបកាត់ប្រកិនឆ្លោះគ្នាប៉ិនថ្មថាបើគេធ្វើជាលក្ខណៈប្របីនៃឲ្យត្រឹមតែប្របីនៃចុះណាមិនថាទេមិនអង្គុយស្ងៀមតែបើថាមិនមានអានឹងមិនបានទេអានឹងទឹកថៃអីប្រកាន់ហើយយល់ទេហ្នឹងហើយហ្នឹងហើយតែបើថាប្របីនៃទម្លាប់គេធ្វើតែអញ្ចឹងយើងមិនមែនទៅជឿផ្កាប់មុខអីទេប៉ិនថាអើប្របីនៃធ្វើអញ្ចឹងហើយធ្វើទៅអានឹងអត់អីយើងក៏ធ្វើថាជារបៀបប្របីនៃច្បាស់ថាអានឹងប្របីនៃប៉ុន្តែរងឯងដូចស្មែឆ្លើយសំណួរខ្ញុំសួរមិញអញ្ចឹងថាវាចង្រៃតែយកពាក្យថាបនយកទៅដាក់ក្នុងហ្នឹងដល់អញ្ចឹងមនុស្សថាខ្ញុំធ្វើដោតធ្វើតែបនញាតិខ្ញុំគាត់ឡើងគាត់ឡើងមានអាក្រេឌីតហ្នឹងទៀតណាគ្រឿខ្ញុំដោតធ្វើតែបនដល់បនមែនទេអត់ធ្វើខ្ញុំស្វាធ្វើតែបនមានតែធ្វើពិធីបនណាណាដល់បនមែនតែអញ្ចឹងបានប្អូនស្រីម្នាក់នឹងបាត់ការຕົកនៅទេថ្ងៃមុនតេសួរថ្មម្ដងយំដាក់ថ្ម40នាទីមិនយំរឿងមួយថ្មទេណារឿងគ្នាគាត់ទេរឿងគេបែកចិត្តហើយគាត់លើករំលឹកថាគាត់ធ្វើបុណ្យថ្មថាវាច្រឡំគាត់ថាខ្ញុំធ្វើបុណ្យមិនដែលខានគាត់ថាបុណ្យធ្វើមិនដែលខានគេរីអីក៏ចូលកឋិនក៏ទៅជុំបិណ្ឌក៏ទៅថ្ងៃសិលក៏ទៅណាហើយទៅម្ដងម្ដងខ្ញុំមកទើបបន់ជូនចដូនចតាខ្ញុំហើយមិនមែនតែចដូនចតាខ្ញុំទេខ្ញុំមកទើបបន់ឲ្យចដូនចតាគាត់នឹងទៀតឲ្យសុំជួយកែប្រែគាត់ចិត្តគាត់នឹងកុំឲ្យខូចពេកឥឡូវខ្ញុំគិតថាបន់នឹងដូចអត់ជួយខ្ញុំសោះពិធីធ្វើអញ្ចឹងត្រូវតាមប្រពុតបរិញ្ញណាណូពាក្យថាបន់ណាបល័យហៅថាបញ្ញាបញ្ញាប្រែថាពេញចិត្តនឹងអត់ខ្វះទេណាចិត្តអ្នកមិនបន់ត្រូវដឹងថាចិត្តអត់ខ្វះទេចុះបើទៅដល់ដុតធុសុំសុំខ្វះហេខ្វះហេពេញអាហ្នឹងដល់ស្មាថាយួរពាកបន់ទៅធ្វើឲ្យខូចអស់ហ្នឹងណាដូចធ្វើទៀនណាទេវតាម្នាក់សួរព្រះអង្គថាតើទៀនអ្វីដែលបានផលច្រើនជាងគេថាទៀនដែលបានផលច្រើនជាងគេគឺទៀនដែលឲ្យទៅហើយអត់ចង់បានអីមកវិញពួកអីពួកយើងឲ្យដោយករុណាដោយអាណិតឲ្យដោយចង់ឲ្យគេបានសុខអញ្ចឹងនៅក្នុងនេះវា full with peace happiness នៅក្នុងចិត្តរបស់យើងហ្នឹងវាសុខហើយគិតថឹងអញប៉ុណ្្នឹងគ្រប់ឲ្យគេខ្លះចែកសុខឲ្យគេខ្លះតែឲ្យហ្នឹងមិនមែនតែរបស់ហ្នឹងទេណាមានន័យថាឲ្យសុខឲ្យគេខ្លះអញ្ចឹងមានន័យថាមនុស្សនឹងសល់សុខហើយឃើញទេចុះកាន់ទៅដល់សូមចេះសូមចេះឲ្យសុកឯហ្នឹងទៅសុំទៅអញ្ចឹងបានអាត្មានិយាយលេងណានិយាយលេងហ្នឹងអានិយាយលេងថាអាត្មាឲ្យតែមានពេលខ្លះគិតទៅអាត្មាដូចមានតម្លៃអីហងៃអត់គឺខ្លួនឯងយូរយូរទៅមើលទៅមានញាតិខ្ញុំគោរពរាប់អានច្រើនដែរប៉ុន្តែមើលយូរយូរខ្លួនឯងអត់មានតម្លៃអីមិនបានស្មានថាអញ្ចឹងបើគេមិននឹកខ្មោចម៉ែអូគេគេមកឆាន់ទេកន្លែងខ្លះ
មិននិយាយដល់ពិធីបុណ្យអញ្ចឹងឯងដូចរាល់ថ្ងៃហ្នឹងបានខ្មោចម៉ែអូគេយងទេណាបើគេមិនចង់បាននេះមិនចង់បាននោះបែអត់បាយហើយរោតម្លៃបិទប្រកាសអត់ឃើញមែនទេណាចាញ់មិត្តភក្តិគេធម្មតាមកគិតណាមិត្តភក្តិគេធម្មតាគេបាយគ្នាមកខ្ញុំប៉ាវបាយមកពេលគេដឹងមិនដែរសុំអីផងគេចង់តែចេញលុយឲ្យទៀតគេមិនដែរសុំជិបអូចអីផងប៉ុន្តែមនុស្សឲ្យអាត្មាជិបអូចញញឹមជួយគិតអាត្មាមើលអីគិតយូរហើយអាលើអាត្មាខណៈចង់បញ្យលឲ្យញាតញោមអាត្មាចង់និយាយថាតើសម័យពុទ្ធគេបូជាប្រសង់ដោយហេតុយ៉ាងណាបើដូចតហល់ថ្ងៃនេះលោកសម័យព្រះក៏អត់បាយដែរគេបូជាសម័យពុទ្ធតហេតុពីរយ៉ាងហ្នឹងញាតញោមទី1ឃើញលោកប្រព្រឹត្តល្អគេជ្រះថ្លាគេបូជាគេមិនមែនព្រោះស្អីឯងគេបូជាតែមកទី2លោកនឹងបានបង្រៀនគេបញ្យលគេឲ្យគេភ្លឺស្វាងគេក៏បូជាទៅម្ដងមកកាលទេដែលគេនឹករលឹកទៅដល់បុព្វការីជនគេគេធ្វើតក្កណានុបទានអញ្ចឹងអានឹងម្ដងមកកាលទេ occasionally not always នឹងអានឹងម្ដងមកកាលទេតែយើងដូចថារាល់រាល់ពេលហ្មងយកទៅនឹងទាំងអស់ហ្មងអញ្ចឹងហើយបានជាស្វាឃើញលទ្ធផលមួយថាដោយសារតែយើងធ្វើដើម្បីតាអ្នកដែលស្លាប់ហើយហ្នឹងទៅមនុស្សរស់ដូចគ្នាយើងលែងជួយគ្នាបាត់នៅក្នុងសង្គមយើងរាល់ថ្ងៃយើងពឹងតែពីក្រៅឯងឃើញទេពឹងជប៉ុនទៅជំនួយពីនេះទៅជំនួយពីនោះទៅឃើញទេហើយពេទ្យមានស្រាប់ដូចកុនតែបុផាកម៉ាំងកោនៅតែពីក្រៅច្រើនអញ្ចឹងនៅក្នុងស្រុកយើងអត់តន់ចេះជួយគ្នាញាតិញោមមើលតែឆេងម៉េងនេះកាលណាយកលុយតែមកឆេងម៉េងហ្នឹងទៅជួយមន្ទីរពេទ្យស្មានថាពួកអីសួរថាតើឆេងម៉េងហ្នឹងនឹកមនុស្សរស់ឬមនុស្សស្លាប់ហ៎ស្លាប់ឃើញទេមកគូមកគូឥឡូវមិនបាច់ថាមកប្រទេសសែនទាំងអស់ហែ16លាននេះអស់ថ្ងៃហ្នឹងអាម៉ាគិតថាយ៉ាងហោចក៏ឆេងម៉េងមួយលានគ្រួសារដែរនៅស្រុកខ្មែរឡើយណាចុះបើម៉េងមួយជ្រូកមកគូមកគូប្រហែល100ដុល្លារថាអាជ្រូកមិនសូវខាតទេព្រោះហើយទៅវាហូបបានណាណាដុតផ្ទះចោលទៀតផ្ទះឥឡូវឡានផងអីផង2 300ដុល្លារឥឡូវឧទាហរណ៍ថាមួយលានគ្រួសារនោះណាយកតែលុយដុតផ្ទះចោលហ្នឹងគុណមើលមួយលានអ្នកគុណនឹង100មើល100លានដុតចោលតទេស៊ីព្រោះអីព្រោះរាល់ថ្ងៃយើងឲ្យពួរក៏ដោយយើងគិតតែអាជាតិមុខហ្នឹងអាជាតិមុខហ្នឹងជាតិមុខហ្នឹងមេគាប្រពន្ធណាអត់ដែរឲ្យយើងគិតឆ្ងាយពេកទេនឹងផាត់ទេក៏រត់ទៅសោតញញឹមស្ដាប់មើលអតីតកាលវាក៏ឡងទៅហើយ never come back no matter what it was never come back ស្អីក៏ដោយវាមិនមកវិញទេអាផ្អែមល្ហែមយ៉ាងម៉េចក៏ដោយមិនមកវិញទេតែសូមបីញាតញោមជួបដៃគូគ្រាដំបងផ្អែមមិនក៏ដោយតែវាឈប់ផ្អែមមិនឈប់ហើយអញញឹមដូចមុនឡើងកើត
រោអាក្តីញញឹមគ្រាដំបងនោះរោឡើងឃើញហើយ it's gone never come back see អនាគតជាធួមិនតាន់មិនដល់ឃើញទេគិតយ៉ាងម៉េចមានលុយម៉េចទិញវាមកដល់ទេតែធួដែលអាចពិសោធន៍បានណាគឺបច្ចុប្បន្នពពុតឲ្យយើង focus only for present moment ដូចយើងងូតទឹកកដាលស្ទឹងអញ្ចឹងទឹកស្ទឹងវាហូរទឹកហូរមិនមែនទឹកនឹងទេណាខ្សែជីវិតយើងដូចទឹកហូរអ្វីដែលយើងពិសោធន៍រាល់ថ្ងៃដូចយើងប៉ះទឹកអញ្ចឹងទឹកហូរមកប៉ះកាយយើងតិចទៅរួចក៏វាហូរទៅផុតទៅឥឡូវតើយើងគួររីករាយជាមួយទឹកណាទឹកមិនតាន់មកដល់ឬក៏ទឹកដែលហូរទៅបាត់ហើយទឹកដែលកំពុងប៉ះកាយយើងហ្នឹងពពុតឲ្យគិតអញ្ចឹងប៉ុន្តែឥឡូវមើលពិធីពិធីទាំងឡាយចូលឆ្នាំក៏ដោយទី1ឥឡូវចូលឆ្នាំនឹកទេវតាមើលអត់ឃើញទេណាមែនទេមែនថាតែខ្មែរទេថាស្អីក៏ដោយឲ្យតែចូលរឿងហ្នឹងគឺតែចុងហ្នឹងហើយស្រុកទេរីចម្រើនបានតើបកកាត់បថយអាហ្នឹងបើមិនកាត់បថយហ្នឹងមិនរីចម្រើនទេស្មាគិតហ្នឹងបាទអូដល់យូរពេកហ្នឹងណាមែនហើយបាទចឹងប៉ណ្ណឹងដល់ជិមិនហ្នឹងហើយមិនតាន់មិនបន្តទៀតទេចឹងប៉ណ្ណឹងចឹងណាអាចារ្យក្មេងម្ដងអេកូទីសុំអនុមោទនីអញសុំមិនទេទេមិនតន់អង្គចិត្តអើយនឹងសាច់ធំចង់ខត់អង្វរមិនហ៊ានថាខ្លាចเหนื่อยព្រះតីព្រាំងកាំងរណាសូមសាធុការចប់សាញ់ក្តីហាន់ខ្ញុំទាំងគូកងប្រណមលើងឡើងបង្គំគុណកែវបីព្រះពុទ្ធព្រះធម៌ព្រះសង្ឃថ្លៃសោមានអីសេរីដូចប្រាថ្នាខ្ញុំសូមខាងម៉ាល់តូទាំងឡាយ
ក្រែងឆ្កងដោយកាយឬវាចាចិត្តមានក្រោតក្រៀនក្នុងធនាដូចមានអីគាថាសតក្រោយអងសូមអនុមោទនីទោះឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោះនោះដល់ខ្ញុំព្រះករុណា